បាទសួស្តីបងថ្នាក់ទី11ទាំងអស់គ្នាតាជាថ្ងៃនេះមកជួបលោកគ្រូជាមួយនឹងមេរៀនថ្មីបងយើងគឺមេរៀនទី1ចំពុក2ប្រវត្តិកំណើតសាសនាបាទដែលនៅក្នុងមេរៀនទី1នៃចំពុកទី2នេះគឺខ្លឹមសារឬក៏វត្ថុបំណងនៃមេរៀនគឺចង់ឲ្យបងប្អូនចេះណាទី1គឺចេះកំណត់អំពីនិយមន័យសាសនាបាទតើសាសនានោះមានន័យយ៉ាងដូចម្តេចហើយទី2ឲ្យបងប្អូនដឹងអំពីប្រវត្តិនៃការកកើតនៅជំនឿនិងសាសនាបាទនិងប្រភពកំណើតនៃសាសនានីមួយៗតើសាសនាទាំងអស់នោះមានដើមកំណើតនៅប្រទេសណាហើយនិងទី3នោះគឺចង់ឲ្យបងប្អូនមានស្មារតីក្នុងការចូលរួមគោរពទៅលើសាសនានីមួយៗបាទការឲ្យតម្លៃទៅលើតួអង្គនៃអ្នកបង្កើតសាសនាហើយនិងការមិនរើសអើងទៅលើសាសនានីមួយៗផងដែរបាទតើចឹងកុំឲ្យខាតពេលយើងចូលចំណុចទី1តែម្ដងគឺកំណើតមនុស្សនិងតម្រូវការជំនឿបាទកន្លែងនេះលោកគ្រូសុំធ្វើការបង្ហាញត្រួសត្រាសអំពីកំណើតមនុស្សណាបាទដែលមនុស្សយើងឃើញតាមរយៈឯកសារមួយចំនួនហ្នឹងគឺបានបង្ហាញថាណាវិវត្តអំពីពពួកសត្វស្វាមួយយ៉ាងណាមួយយ៉ាងគឺស្វាអូម៉ូសាបជាងអូរ៉ាំងអ៊ូតាំងបាទដែលប្រហែលពី5លានឆ្នាំមុនហ្នឹងគឺមានការផ្លាស់ប្ដូរណាសំខាន់ដែលតាក់ទងទៅនឹងការអភិវឌ្ឍទៅលើរូបរាងកាយណាការដើរនៅជើងទាំង4រហូតមកជាជើងដើរជើង2ណាវិវត្តបន្តិចម្ដងបន្តិចម្ដងរហូតទៅក្លាយទៅជាមនុស្សដូចយើងសពថ្ងៃនេះឯងហើយការរស់នៅគឺរស់នៅតាមបែបធម្មជាតិនៅតាមតំបន់ព្រៃភ្នំតំបន់ពងរៀបណាបាទការចិញ្ចឹមជីវិតហ្នឹងដោយការបេះផ្លែឈើឬក៏ការបរបាញ់សត្វអីជាដើមបាទយើងឃើញថាដោយសារតែការរស់នៅរបស់មនុស្សយើងណាបាទតាមបែបធម្មជាតិរស់នៅតាមតំបន់ភ្នំនិងតាមតំបន់ខ្ពង់រាបបែបនេះហើយដែលធ្វើឲ្យមនុស្សរស់នៅប្រឈមមុខនឹងបាតុភូតនៅធម្មជាតិជាច្រើនណាបាទដូចជាខ្យល់ព្យុះកោរន្ទះភ្លៀងអីណាដែលយាយីទៅលើជីវិតនៃការរស់នៅរបស់ពួកគាត់នៅក្នុងសម័យបុព្វកាលនោះដែរនិយាយឃើញថាជំនឿគឺកកើតចេញអំពីទី1គឺដោយសារការភ័យខ្លាចណាបាទកើតឡើងដោយសារការភ័យខ្លាចភ័យខ្លាចរបស់មនុស្សនៅក្នុងសម័យបុព្វកាលទៅលើអានុភាពនៃធម្មជាតិណាដោយលោកគ្រូបានបង្ហាញអញ្ចឹងថាបាទខ្យល់ព្យុះឬក៏ផ្គររន្ទះភ្លៀងអីដែលធ្វើឲ្យមានការរំខានដល់ការរស់នៅរបស់ពួកគាត់បាទដែលធ្វើឲ្យគាត់នឹងមានការភ័យខ្លាចយ៉ាងខ្លាំងបន្ទាប់អំពីការភ័យខ្លាចទៅនឹងអានុភាពធម្មជាតិគាត់មានការតក់ស្លុតតក់ស្លុតដែលគាត់គិតថាគាត់ប្រហែលជាមិនអាចមានសេចក្តីសុខបានដូចមុនទៀតទេណាបាទពីព្រោះថាបាតុភូតឬក៏អានុភាពធម្មជាតិទាំងអស់ហ្នឹងវាចេះតែបង្កណាចេះតែរំខានដល់ជីវិតរស់នៅរបស់ពួកគាត់ដែលធ្វើឲ្យការរស់នៅរបស់គាត់ហ្នឹងគឺអត់បានស្ងប់សុខទេហើយពួកគាត់ចាប់ដើមមានការសង្ស័យណាគាត់ចាប់ដើមសង្ស័យថាបាតុភូតទាំងអស់នោះមិនមែននៅសុខសុខវាកើតឡើងដោយឯងឯងទេណាបាទមិនមែននៅសុខសុខវាកើតឡើងដោយឯងឯងទេប្រហែលជាមានកម្លាំងអានុភាពពិសេសអ្វីមួយដែលជាអ្នកបញ្ជាមកណាបាទប្រហែលជាមានអានុភាពអីមួយដែលជាអ្នកបញ្ជាមកតើបគាត់ធ្វើការបួងសួងណាការបន់ស្រន់តាមភាសាអង្វរកបាទដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ពួកគាត់តម្រូវការនៃការចង់រស់ដោយសេចក្តីសុខសុវត្ថិភាពណាអញ្ចឹងគាត់ប្រើភាសាអង្វរកការបន់ស្រន់បន្ទាប់ពីគាត់ធ្វើការបន់ស្រន់គឺបាតុភូតធម្មជាតិទាំងអស់ហ្នឹងហាក់បីដូចជាស្ងប់ស្ងាត់អញ្ចឹងនៅពេលដែលបាតុភូតបានស្ងប់ស្ងាត់គាត់ជឿថានៅពីក្រោយអានុភាពនៃធម្មជាតិគឺមានកម្លាំងពិសេសមួយបាទកម្លាំងពិសេសមួយដែលបញ្ជាណាឲ្យមករំខានការរស់នៅរបស់ពួកគាត់អញ្ចឹងគាត់ចាប់ដើមបង្កើតជារូបតំណាងផ្សេងៗបង្កើតជារូបតំណាងផ្សេងៗទៅតាមតំបន់តាមកន្លែងដែលពួកគាត់រស់នៅណាដើម្បីជារូបតំណាងធ្វើការគោរពឬក៏និយាយទៅរកណានិយាយទៅកាន់បាទអញ្ចឹងយើងឃើញថាជំនឿគឺចាប់ដើមកើតមានតាំងពីពេលនោះមកផងដែរណានេះគឺជាការកកើតនៅជំនឿណាចំណែកឯសាសនាវិញបាទសាសនាយើងឃើញថាកើតឡើងអំពីកត្តាសំខាន់សំខាន់2យ៉ាងបាទសាសនានឹងគឺកើតឡើងពីកត្តាសំខាន់សំខាន់2យ៉ាងទី1នោះគឺតាក់ទងទៅនឹងបំណងប្រាថ្នាហើយទី2គឺតាក់ទងទៅនឹងការអប់រំបាទអញ្ចឹងសួរថាសាសនាកើតឡើងដោយបំណងប្រាថ្នាឬក៏កើតឡើងដោយសារការអប់រំយ៉ាងដូចម្តេចយើងសង្កេតឃើញថាជីវិតរស់នៅរបស់មនុស្សពីមួយចំនួនទៅមួយចំនួនណាបាទការរស់នៅរបស់
មនុស្សពីមួយចំនួនទៅមួយចំនួននេះឃើញថាចេះតែពិវត្តឥតឈប់ឈរពិសេសហ្នឹងគឺតណ្ហារបស់មនុស្សគឺអត់ចេះចប់ចេះហើយចង់បានចង់មានបំពេញនៅតម្រូវការរបស់ខ្លួនហ្នឹងមិនចប់ហើយយើងបង្កទៅជាអំពើអាណាធិបតេយ្យឬក៏អំពើគៀបសង្កត់ជិះជាន់ឬក៏លោបរំលោភអំណាចផ្សេងៗ បាទចិត្តដើម្បីគ្រប់គ្រងទៅលើសកម្មភាពរបស់មនុស្សដែលសាហាវប្រៀបផ្សាយបែបនេះទីមួយយើងឃើញថាសាសនាហ្នឹងគឺកើតឡើងដោយសារតែគំនិតនៃការអប់រំរបស់អ្នកប្រាជ្ញឬក៏អ្នកបុគ្គលដែលជាអ្នកត្រាស់ដឹងមួយទី2យើងឃើញថាវាកើតឡើងដោយសារតែបំណងប្រាថ្នានៃការចង់ឲ្យមនុស្សរស់នៅមានសេចក្តីសុខណាជាមួយគ្នាណាបាទកើតឡើងដោយសារតែមិន គេចង់ឲ្យមនុស្សរស់នៅមានសេចក្តីសុខជាមួយគ្នាទើបយើងឃើញថាមានទស្សនៈវិទូឬក៏អ្នកប្រាជ្ញជាបណ្ឌិតមួយចំនួនហ្នឹងក៏ចាប់ផ្ដើមធ្វើការរៀបចំចងក្រងណាជាគំនិតជាទ្រឹស្ដីជាក្បួនច្បាប់ដើម្បីបញ្ញត្តិណាហើយក៏លើកនៅតួអង្គសំខាន់ណាមួយដែលចាត់ទុកជាព្រះជាអាទិទេពដើម្បីឲ្យមនុស្សគោរពតាមស្ដាប់បង្គាប់តាមណា អប់រំឲ្យមនុស្សដើរនៅក្នុងផ្លូវត្រូវប្រកាន់យកនៅក្រមសីលធម៌ណារៀនរស់ជាមួយគ្នាចែករំលែកគ្នាណាអញ្ចឹងនៅពេលដែលគំនិតឬក៏ទ្រឹស្ដីទាំងអស់នោះណាចាប់ដើមមានអ្នកជឿមានអ្នកគោរពតាមក៏คลายទៅជាលទ្ធិមួយដែលយើងកំណត់ថាជាសាសនានេះឯងណាអញ្ចឹងសរុបមកវិញសាសនាគឺកើតឡើងដោយសារ បាទដោយសារតែធាតុពីរសំខាន់ៗគឺបំណងប្រាថ្នាដែលចង់ឲ្យមនុស្សរស់នៅចុះសម្រុងជាមួយគ្នារស់នៅដោយសេចក្តីសុខជាមួយគ្នារស់នៅបានយ៉ាងសុខស្រួលមានសុភមង្គលណាកើតឡើងដោយសារតែគំនិតនៃការចង់អប់រំមនុស្សណាអប់រំឲ្យមនុស្សដើរនៅផ្លូវត្រូវដែលមិនឆ្លៀនពៀនមិនបៀតបៀនទៅលើអាយុជីវិតរបស់អ្នកដទៃជាដើមណាទើបយើងឃើញថាមានបុគ្គល បុគ្គលដែលជាអ្នកប្រាជ្ញជាអ្នកត្រេះដឹងមួយចំនួនហ្នឹងបានបង្កើតជាគំនិតជាទ្រឹស្ដីហើយធ្វើការអប់រំទៅដល់មនុស្សណាដតីទៀតកើតឡើងដោយសារតែអ្នកប្រាជ្ញឬក៏ទស្សនវិទូដែលរៀបចំចងក្រងជាទ្រឹស្ដីណាបាទជាក្បួនច្បាប់ដើម្បីកំណត់ឬក៏តំណាងជាតួអង្គព្រះណាមួយយកមកបង្ហាត់បង្ហាញយកមកបង្រៀនប្រៀនប្រដៅទៅដល់មនុស្សឲ្យគោរពឲ្យខ្លោចខ្លាច បាទតេតងតឹងទ្រឹស្ដីដែលគាត់បានចែងនៅក្នុងហ្នឹងណាបាទអញ្ចឹងគាត់លើកឡើងអំពីទូអង្គណាមួយព្រះណាមួយដែលសំខាន់ហ្នឹងបាទជួយឬក៏សង្គ្រោះនៅមនុស្សដែលធ្វើបុណ្យសន្សំកុសលដែលចេះរស់នៅចុះសម្រុងធ្វើអំពើល្អហើយដាក់ទណ្ឌកម្មទៅលើអ្នកដែលប្រព្រឹត្តអំពើអាក្រក់អីជាដើមហ្នឹងអញ្ចឹងនៅពេលដែលមនុស្សចាប់ដើមជឿណាចាប់ដើមជឿអាក្បួនច្បាប់ឬក៏ទ្រឹស្ដីទាំងអស់ហ្នឹងคลายទៅជាលទ្ធិម
ទីពីរយើងមើលអំពីនិយមន័យនៃពាក្យថាសាសនាណាសាសនាគឺប្រែคล้ายមកពីពាក្យថាសាសនៈដែលមានន័យថាជាពាក្យបណ្ដាំជាពាក្យប្រៀនប្រដៅជាលទ្ធិជាពាក្យបង្គាប់ជាការជឿឬក៏ជាការស្ដាប់ជាដើមបាទអញ្ចឹងយើងមើលទាំងអស់គ្នាថាកាលណាដែលសាសនាហ្នឹងមានន័យថាជាពាក្យបណ្ដាំណាបាទសាសនាដែលមានន័យថាជាពាក្យបណ្ដាំយើងឃើញហើយថាណាគ្រប់សាសនាទាំងអស់ គឺផ្ដាយផ្ដាំទៅដល់សាសនិកនិងរបស់ខ្លួនឲ្យធ្វើនៅអំពើល្អណាជិះផុតអំពីការប្រព្រឹត្តអំពើអាក្រក់ទាំងឡាយទាំងពួងជាស្ដែងដូចនៅក្នុងព្រះពុទ្ធសាសនាបានផ្ដាំទៅដល់សាសនាសាសនិកនៃព្រះពុទ្ធសាសនាទាំងអស់នៃពុទ្ធសាសនិកទាំងអស់ថាម៉េចធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ណាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ហើយជាពាក្យបណ្ដាំណាជាពាក្យពាក្យបណ្ដាំណាសាសនាជាពាក្យប្រៀនប្រដៅ ប្រដៅឲ្យមនុស្សធ្វើអីឲ្យមនុស្សគោរពឲ្យមនុស្សរក្សានៅចិត្តបរិសុទ្ធណាដូចនៅក្នុងព្រះពុទ្ធសាសនាយើងឃើញមិញព្រៀនប្រដៅឲ្យមនុស្សរក្សាសិលណាមករក្សាសិលប្រាំរក្សាសិលប្រាំបីធ្វើចិត្តនឹងឲ្យស្ងប់រងាប់ហ្នឹងប្រដៅយើងឲ្យជៀសវាងនឹងការបៀតបៀនជីវិតមនុស្សសាទជៀសវាងនឹងការសេពសរាគ្រឿងស្រវឹងកុហកឆោតបោកអីនេះជាដើមឃើញទេ សាសនាគឺជាលទ្ធិណាជាកជាលទ្ធិណាជាការយល់ឃើញរបស់មនុស្សម្នាក់ៗណាយល់ឃើញថាសាសនាព្រះពុទ្ធមានមាគ៌ាដឹកនាំម៉េចណាដឹកនាំល្អឬក៏អាក្រក់
để ai chui yết dông sơn đong dương nó ở rụi phật pi viên vọt sang xa rụi phật biển bờ bạc kể lại toàn hà nước ba được gót prepot sasana chẳng hay cứ sasana chẳng mạch đai chia ca vô khởi được bao bọc quân mình đấy đây nâng cửa rộp đây nâng chết rơi vô sasana môi na môi được tu ăn pre na môi vô mở cửa rộp được gót anu hoa tạm sasana chỉ bị bằng quạp bằng quạp oi mình phơi bằng quạp oi mình ăn được vót đôi chia cà phơ tiền nghe đấy cà phơ tiền Phật sát na bằng quạ ở dương ở chết phơ tiền chết phơ nằm phơ là o bằng quạ dương ở bạc can vô mê ta nó không luôn lẹ bằng nấu cùng nứt ạ mẹ mình nhẹ chênh nghe chuẩn ru chào nấu cam kể lại tiền lại nghe bằng quạ dương ở phơ chứ nghe đầm bay chiên từ đó dịch đây sọ ban tại dương ta thơm mây trâu pa để ba tam ông làm bài giảng để một thằng ăn thang kỳ mẹ anh chị đam chăng cái đấy sát na chỉ bị bằng quạp nhưng bằng quạp ở dương phơ phơ đầm bay ấy đầm bay nuông khuôn dương từ rồi dịch đầy sọ bàn sát na chỉ cà chửa nó dương chửa chưa thả càng na dương phơ tam dương đạp tam dương nứng ban phò lọ cái đấy mà dương nứng ban phò lọ dương mà ở nẹt đây cửa rộp sát na đó nè để chưa chịu lời sát sanh á, ôi tại lư sô thà ho vừa bồn vừa bị quật trộn chết á, hai đứa bé còn trộn chết, còn chưa thà ẩm phơ lo để quật bàn phơ để quật bàn xa pru tới nữa, rồng mê nhưng đào pha lại quật vinh, nấu pê chiết na mùi được có nấu pê để quật bát bằng gì vậy được có nấu không chiết nè hoàng đại, cái đấy, và chức sát sanh á cứ miền tây bẹp này. Bà dương khơi tha nô khăn ông bị phục lộ dương miên sát sanh thông thông bà sát sanh thông thông chùm nguồn bốn cứ sát sanh bệ bột muối sát sanh cử muối sát sanh islam muối nâng sát sanh hạt đồ muối dương mơ slide rụp đầm náng và tìm mũi cứ đầm nàng ở bệ Phật sát sanh đại miền rùa bệ Phật sầm nại cất đóm tìm pi cứ đầm nàng ở sát sanh cứ nữa cứ bệ Giêsu đại bàn sư quân lời chơi cá hay tìm bay cứ bằng hai nhầm pi bệ vị hiền sát sanh Islam đại miền Islam sát sanh kỳ tràn hoàng ca cơ độ bản bát hay những tìm buôn cứ rùa bệ ai số nữa đại bằng hai nhầm pi đầm nàng ở tu ân này sát sanh hận đủ. Chẳng dừng mơ được ác niệm tha ta, bệ Phật sát sanh, cứ miên đai cầm nát nơi bát tịnh ná, nước hơi tăng bị bệnh nào này. Mà trăng cái này nè, tu sôm bận chạy dừng cục niệm tha, bệ Phật sát sanh, cứ miên đai cầm nát nơi bát tịnh hận đía. Và đại miên đai cầm nát nước tăng bị sát tập vật tì phạm môi môn kris sát cai, rư có phạm rồi sai sập bay chân nam môn kris sát cai. Đại bệ Phật sát sanh nên cứ việc hơi tha miên chùm nửa chưa chịa dạng một mòm từ lời bệ Samma Samput và từ lời bệ Samma Samput hỡi bệ Samma Samput cứ bệ ông ban cho bệ nộp tiền nộp nòng bệ chôn nộp bảy sập của xa nộp ngay ông kia đập pram cát bình bồ đề mấy khai bị xa chân nằm sành nòng krong cộ sĩ ni ria protein đi đại ban bản sao tộc nơ cầm pi trai bệ đạo chấm nuôn pram bay mơn buôn quan thom khăn phong này nơ khôn nong bệ Phật sát sanh ấy khởi miền bị thị bồn thom thom chấm nuôn pi mà bồn thom thom chấm nuôn pi thì mỗi cứ bồn bị sạ cọ bồ chí đại bồn ní rộp lang được ngày đập pram ca khai bị sạ bà dương bộ nơi ngay đập làm cả khai bị sạ chỉ riêng rõ chân nắm bọn bị sạ có bầu chia cứ rầm lực tật đào tìm mối cứ ngay đè bẻ bột trong bàn bà sốt tì bì cứ ngay đè bẻ bột bàn trả đấng nâng tì bây cứ ngay đè bẻ bột trong chôl bà rệ nập biển bà chân bọn bị sạ có bầu chia cứ bộ nơi ngay đập làm cả khai bị sạ chỉ riêng rõ chân nắm hơi cô bụng nón cứ đầm bay đầm lực đó ngay để bệ Samma Samput pro sốt trả đắng nâng cho bệ nập biển chấm nay ATP cứ bồn miệng cả bồ chìa bồn miệng cả bồ chìa cứ bộ nập ngay đập ram cao được nghĩa còn tai không thật hại
ចំណែកឯទី2យើងឃើញអំពីសាសនាគ្រិស្តសាសនាគ្រិស្តគឺជាសាសនាមួយដែលមានកំណើតនៅប្រទេសស៊ីរីហើយខ្លះហ្នឹងគឺថានៅអ៊ីស្រាអែលបាទដែលសាសនាគ្រិស្តគឺមានជំនឿទៅលើព្រះយេស៊ូហើយនឹងមានជំនឿទៅលើគម្ពីរបីបើយើងមើលអំពីសាសនាគ្រិស្តយើងឃើញថាព្រះយេស៊ូគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ដែលប្រទានឲ្យទៅព្រះនាងម៉ារីដែលជាស្ត្រីក្រមុំព្រហ្មចារីយ៍ណាបាទនៅថ្ងៃដែលព្រះពុទ្ធសម្ណាគតដំណ
đây là bằng cách đòi cha mình nhé mục thầm hà mắt nữ đàm sạch tờ vọt nữ đàm cứ sạc lại con mùi rồi mà phải bị mà đây là lúc hà mắt nít bàn kì chặt tục thả chìm chia cả đấy đây là bệnh chìm chạy bàn chặt máu đâm bay ai sẵn cực mà nụ lộp hay sát sân Islam đi phong đá miền chùm nửa từ lờ bệnh Allah hay nâng miền cùng bì mũi chùm mùi thà cùng bì cố án เนี่ยกุมภีกุรอานយើងឃើញរូបនៅក្នុងស្លាយហ្នឹងមើលថាហើយនឹងព្រះវិហារណាបាទអញ្ចឹងព្រះវិហារសាសនាអ៊ីស្លាមគឺយើងឃើញដំបូលបែបនេះឯងបាទនៅក្នុងសាសនាអ៊ីស្លាមយើងសង្កេតឃើញមានពិធីបុណ្យធំមួយដែរណាគេហៅថាបុណ្យរ៉ាម៉ាដនតែបុណ្យរ៉ាម៉ាដននេះគឺគេធ្វើឡើងនៅក្នុងខែទី 9វិញគឺនៅចន្លោះចុងខែឧសភានិងដើមខែមិថុនាបាទដែលសាសនាឥស្លាមយល់ថានៅក្នុងខែរ៉ាម៉ាដនគឺជាខែមួយដែលល្អប្រសើរសម្រាប់ពួកគាត់ធ្វើការគោរពបូជាឬក៏ធ្វើពិធីបំបួសណាដើម្បីបានបុណ្យកុសលដល់ល្អណាគឺការច្រកទ្វារដល់យ៉ាងផងដែរ បើយើងក្រឡេកទៅមើលសាសនាហិណ្ឌូវិញណាយើងឃើញថាសាសនាហិណ្ឌូក៏មិនខុសពីសាសនាព្រះពុទ្ធដែរគឺមានដើមកំណើតនៅប្រទេសឥណ្ឌាដូចគ្នាបាទមានដើមកំណើតនៅប្រទេសឥណ្ឌាដូចគ្នាដោយបង្កើតឡើងដោយពួកហិណ្ឌូឬក៏ពួកព្រាហ្មណាដែលសាសនាហិណ្ឌូនេះគឺមានកំណើតនៅសតវត្សទី 10 នៃគ្រិស្តសករាជហើយមានគម្ពីរមួយឈ្មោះថាត្រៃវេទនិងមានជំនឿទៅលើព្រះ 3 ព្រះអង្គគឺព្រះព្រហ្ម ព្រះឥសូហើយនិងព្រះវិស្ណុបាទណាជឿទៅលើព្រះព្រហ្មព្រះឥសូហើយនិងព្រះវិស្ណុផងដែរបើយើងសង្កេតទៅមើលលើឯកសារមួយចំនួនបង្ហាញថាសាសនាហិណ្ឌូនេះគឺជាសាសនាមួយដែលផ្សារភ្ជាប់ទៅនឹងសាសនាព្រាហ្មណ៍ឬក៏ព្រហ្មញ្ញសាសនាដែលមានកំណើតតាំងពីមុនព្រះពុទ្ធសាសនាផងដែរ បាទចែកខ្លឹមសារនៅក្នុងមេរៀនទី 1របស់យើងគឺសូមបញ្ចប់ត្រឹមនេះបាទគ្រូសូមអរគុណសម្រាប់ការតាមដានណាបាទក្នុងការបង្ហាញរបស់លោកគ្រូតាំងពីដើមមេរៀនរហូតដល់បញ្ចប់នេះផងដែរ